បាទបងប្អូននេះវីដេអូតម្លើងអញ្ចឹងមិនដំបូងពេលដែលបងប្អូនចាប់ដើមតម្លើងតង់បងប្អូននេះធ្វើម៉េចទាញកែងកន្លែងនេះសិនណាបងប្អូនណានេះឃើញទេទាញកែងកន្លែងនេះវាយសយោមួយកន្លែងហ្នឹងហើយយើងត្រូវវាយ0មួយកន្លែងនេះហើយសំខាន់កែង4ហ្នឹងណាបងប្អូនណាអញ្ចឹងមុនដំបូងគេគឺយើងត្រូវធ្វើកែង4ហ្នឹងសិននេះបងប្អូនឃើញទេនេះឃើញទេអញ្ចឹងសយោនេះយើងអាចកាត់ខ្លះឬក៏អីខ្លះអាហ្នឹងតាមបងប្អូនទេតង់បងប្អូនទទួលបានទេ ចាំបងប្អូនអាចកាត់តាមនោះទៅនេះសំខាន់ជាងគេចេញកែង4នេះសិនណាបងប្អូនណានេះឃើញទេនេះកែង2នេះកែងសងខាងអញ្ចឹងហើយនឹង4ហ្នឹងឲ្យទាញមកឲ្យតឹងសិនណាបងប្អូនណាចាំដល់នោះរៀងខើយបងប្អូននេះអានេះខ្ញុំតឡើងនេះខ្ញុំតឡើងបងប្អូនមើលទេនេះរៀងខើយអញ្ចឹងបងប្អូនអញ្ចឹងវាបានត្រឹមហ្នឹងដោយសារអីដោយសារនេះវាមានប្រឡោះកន្លែងនេះប្រហែលជា4ទៅ3ទៅ4សង់ទីម៉ែត្រ ចឹងបងប្អូនមិនខ្វល់ច្រើនទេកាត់ចោលត្រឹមនេះកាត់ចោលត្រឹមនោះកាត់ចោលត្រឹមនោះទៅគឺហើយហើយទាញឲ្យតែតឹងទៅហើយហើយអញ្ចឹងមើលខ្ញុំបង្ហាញបងប្អូនបន្ថែមទៀតណាបងប្អូនណាពេលបងប្អូនចាប់ដើមតម្លើងកែងពីរនឹងហើយបងប្អូនណាអញ្ចឹងយើងទាញឲ្យម៉េចនេះទាញអានេះឲ្យតឹងអញ្ចឹងសម្រាប់អាបន្ទាប់ចុងក្រោយគេដូចទីនេះ3ម៉ែត្រអញ្ចឹងចុងក្រោយគេហ្នឹងយើងទាញមកថាដល់ត្រឹមណាអញ្ចឹងដល់ត្រឹមនេះយើងកាត់តែប៉ុណ្្នឹងហ្មងបងប្អូននេះយើងមើលទៅស្មើហើយបងប្អូន តែយើងកាត់ចោលប្រហែល1សង់ទីម៉ែត្រឬក៏មួយទឹកអីហ្នឹងដូចខ្ញុំនេះខ្ញុំកាត់ចោលប្រហែលជា2សង់ទីម៉ែត្រអេ2ទឹកណាបងប្អូនណាមូលហេតុមកយើងកាត់ចោល3ម៉ែត្រត្រូវតែក្នុងនេះមានអាច3ទឹកអី3ហ៊ុនអានេះ3ហ៊ុនអានោះ1ហ៊ុនឬក៏2ហ៊ុនអញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យតង់នេះវាខ្លីអញ្ចឹងបងប្អូនមិនបារម្ភទេអាចុងក្រោយនេះគឺយើងកាត់ចោលប៉ុណ្្នឹងមក កាត់ចោលប៉ុណ្ណោះគឺស្មើស្អាតបងប្អូនឃើញទីស្មើស្អាត OK អញ្ចឹងខ្ញុំតឡើងបន្តបាទសួស្តីបងប្អូនយើងរៀបចំរួចហើយបងប្អូនរៀបចំរួចហើយណាបងប្អូនណាតិចតិចយើងដាក់ទឹកឲ្យក្មេងលេងឡើយណាឲ្យកូនកូនលេងស្អាតបងប្អូនអើយណាត្រង់ព្រិញអញ្ចឹងការតឡើងអត់មានបំបែបងប្អូនពេលដែលបងប្អូនទិញគ្រងខាងខ្ញុំហើយខាងខ្ញុំនឹងបរៀនការតឡើងយ៉ាងងាយស្រួលបំផុតនិងស្មើស្របអញ្ចឹងតែម្ដងណាបងប្អូនបងប្អូនមកកែងបងប្អូនបត់សងខាងណាបងប្អូនណាទាញសងខាងទាំង4តែម្ដងអញ្ចឹងគឺធានាលេវគឺស្អាតបងប្អូនលេវនេះទាំង4អាងតែម្ដងណាបងប្អូនណាអេទាំង4អាង4ជ្រុងបងប្អូន4ជ្រុងអញ្ចឹងវាគឺណែនល្អស្មើល្អណាបងប្អូនណា ចាំពេលតិចយើងដាក់ទឹកទៅបងប្អូននឹងដឹងហើយថាអូអាងយើងស្អាតដល់កម្រិតណាបងប្អូនហើយមាំដល់កម្រិតណាមាំខ្លាំងបងប្អូនអត់នេះទេបងប្អូនអត់មានមិនជួយអីណាណាណាទេគឺរឹងមាំឲ្យស្អាតបងប្អូនស្អាតមែនតើបងប្អូនមើលតារៀងទៅដឹងណាចាំបងប្អូនទិញអាងខាងខ្ញុំមិនបារម្ភទេក្រងអីបងប្អូនតានាមាំល្អណាស់ហើយបើនិយាយពីលេវិញគឺ perfect ហ្មងបងប្អូន ចន្ទទៀតហ្នឹងគឺយើងដាក់ឡើយបងប្អូនយើងដាក់ទៅក្មេងលេងឡើយអញ្ចឹងបងប្អូនចង់បានគ្រងចង់បានតង់អីតាក់តងខាងខ្ញុំបើតង់វិញកាច់រៀងវិញគឺស្អាតហ្មងបងប្អូនមើលធ្នេបងប្អូនអត់ស្អាតតែម្ដងបងប្អូនអត់ស្អាតណាស់អត់មានបត់អីញ៉ៃញ៉ៃទេបងប្អូនគឺអត់100%ហ្មងអត់មានស្នាមដេទេណាបងប្អូនណាចឹងបងប្អូនចង់បានតង់ក៏ដោយចង់បានគ្រងដាក់ទឹកឲ្យកូនលេង ធ្វើអានទៅឲ្យកូនលេងឬក៏បងប្អូនចង់ចិញ្ចឹមយើងចិញ្ចឹមសត្វក្នុងទឹកទាំងអស់គឺតែងដល់សយោហ្នឹងទៅគេហៅថាក្រងសយោទៅឬក៏តង់ទៅគឺអាចធ្វើបានណាបងប្អូនចំណាយពេលប្រហែលថា1ម៉ោងកន្លះអីហើយបងប្អូនអត់មានអីលើសពី1ម៉ោងកន្លះទេងាយស្រួលក្នុងការតឡើងបងប្អូនមើលកែងទៅដឹងទេបងប្អូនមើលតកែងទៅដឹងថា តើអាងសយោខ្ញុំវាល្អដល់កម្រិតណាមមតំដល់កម្រិតណាណាបងប្អូនណា OK អញ្ចឹងបងប្អូនចង់អឺទិញអាងទិញអីក្រងអីឬក៏តង់អីតាតង់ខ្ញុំទៀតទៀតខ្ញុំតម្លាក់វីដេអូមួយទៀតគឺកូនខ្ញុំចូលលេងតែម្ដងណាបងប្អូនណាឥឡូវបងរៀបចំលេងណាបងប្អូនតិចទៀតយើងដាក់ទឹកចូលតែម្ដងណាបងប្អូនណា។